សូមជូននេតិកុមារចាស់ចាស់ក៏មើលបានដែរឲ្យតែបានមើលកាលពីព្រេងនាយមានមហាសមុទ្រដ៏ធំល្វឹងល្វើយមួយគ្មានកោះត្រើយមានតែដួងច័ន្ទនិងព្រះអាទិត្យពីរប៉ុណ្ណោះគ្មានទុកគ្មានសំពើអ្វីទេនៅទីនោះមានចៅមាណពបានរស់នៅកណ្ដាលកោះនោះហើយចៅមាណពនោះបានគិតសេចក្ដីថាឱខ្លួនខ្ញុំអើយបើសិនជាខ្ញុំចេះហោះមិនដឹងជាល្អយ៉ាងណាទេខ្ញុំធុញនឹងមហាសមុទ្រទាំងនេះណាស់រំពេចនោះក៏មានលោកតាមនីអីស្រីបាននិមិត្តយើងមើលទៅឯងគួរឲ្យអាណិតខ្លាំងណាស់នៅតែកណ្ដាលកោះតែអ្វីដែលឯងរំពឹងគិតនោះវាបានមកដល់ហើយយើងនឹងបង្ហាត់វិជាសិលទៅឯងព្រោះឯងបានផុតកម្មផុតពៀនៅលើកោះនេះហើយឯងអាចមានសេរីភាពនៅក្នុងចក្រវាលយើងនេះខ្ញុំពិតជាអរគុណលោកតាមនីអីស្រីខ្លាំងណាស់តើខ្ញុំមានអ្វីនឹងតបស្នងសងគុណលោកតាមនីអីស្រីវិញទៅឯងគ្រាន់តែធ្វើអំពើល្អដើរប្រោះព្រំសត្វលោកនេះគឺជាការតបស្នងសងគុណមកយើងហើយសូមឯងត្រូវចងចាំថាយើងគឺជាអាយដលរបស់ឯងអាអាយដលអាយដលអរគុណអាខ្ញុំចេះហោះហើយពិតជាសប្បាយណាស់ហោះទៅលេងភ្នំបូកគោកម្មវិធីនេះឧបត្ថម្ភធំដោយរមាក់ដឹកជុំម៉ាក់សាន់យ៉ាន់មានកម្លាំងខ្លាំងហុយផ្សែងទ្រលោមសូមអរគុណ